មានសារីសុស្ដីប៉ិតប្រកាសមែនហ៎មែនបានអ្វីជាបន្ទាល់ដល់បើកវិញនចេញប៉ាមកវិញអញ្ចឹងហ៎ជើងចុះអណអញ្ចឹងជើងចូលអ្នកបាំងផ្លិតដកខ្លួនថយកូនស្រីលើដៃស្ពះអរគុណមកយាយឲ្យលោកងាកមើលទៅមុខកាប់រមៃសូមទូលមកខ្ញុំតំណាងតាំងជួសពួកឲ្យឪពុកមាសូមរំដកដាវកសាស្បែកបើកទាបបាយស្រីពេញលក្ខកូនប្រុសកូនស្រីសូមជោគសូមជ័យសូមសេរីមានហេងហេងក្នុងជីវិតពិត100ឆ្នាំតរៀងទៅឈ្មោះមានសុភៈមង្គលសល់សម្បត្តិហោមួយអើយសាធុមានសុភៈមង្គលសល់សម្បត្តិហោសូមអើយមួយមានអាយុយឺនយូរចាយ៉ាងស្វាងសកាងយើងរំប្រសិទ្ធីដកដាវកសាស្បៃពេញលក្ខបើកទៀបបាយស្រីនាងអ្នកបានគ្នាជាប្រពន្ធប្តីសេរីសួស្តីសម្បត្តិសម្បូរហោហៀប៉ិតប្រកាសមែនអងបានជាបន្ទាល់នឹងគួបាយបាយ
សូមអរគុណបៃតាសូមកូនស្រីងាកតមកមកប៉ាខិតចូលមកគេកូនតិចមកកូនប្រុសងាកតាមងាកតាមប៉ុណ្្នឹងទៅកូនមកកូនស្រីខិតមកមុខតិចមកមករាខិតណាស់មកណាជង្គង់អឺទៅលើកដៃសាពះកូនទី2ស្វែងគុំប៉ាមក3ដងកូនស្រីសូមអញ្ជើញលោកអ្នកភ្លេងលោកអ្នកចម្រៀងប្រគំបទកន្លងរត់បំពោះទទួលឲ្យតានាងកាន់កាច់ដៃនាងជូនប៉ាមកទទួលយកផ្លែគុំ3ដងសូមអញ្ជើញមកខិតក្រោយប៉ាខិតក្រោយសិនទៅលោកយាយជើងចូលគុណកូនទី2រុញចូលមកផ្គុំចូលគ្នាមកហាម៉ាក់ដៃម្ខាងដាក់លើស្មាកូនបាទលោកប៉ាកាន់កែងដៃណាម៉ាក់ហើយមើលទៅមុខអញ្ញឹមទៅជ័យយ៉ងសួងសួរសុកម៉ែនងកាច់មង្គលសំគុំកូនទី2បានជោគជ័យសេរីមង្គលស្វាមីភរិយាជោគជ័យម៉ែនងមែនមែនមកប្រកាសចិត្តាបានអីជាបន្តសុំលោកប៉ាចាំអុជទៀននៅផ្ទាល់ទឹកយន្តោពវាំងសាធុមានជ័យយន្តោពវាំងសាធុមានជ័យយន្តោពវាំងសាធុមានជ័យផាត់ពពកបងប្អូន
សូមអរគុណសូមគុំឲ្យកូនរៀបការកូនចៅវិធីការមានផ្កាទេកូនផ្កាម្លិះនេះនឹងជាញមកទទួលតើផ្សោយកាយាបូជានិយាហាដែលយើងខ្ញុំទាំងអស់គ្នាបានរៀបចំជូនជាដូនជាតាក្នុងឱកាសពឺនេះបាវិញ្ញាណនៃការនៅអ្នកដ៏មានគុណទាំងឡាយទទួលសើបសោយហើយក៏សូមអោយពរអោយជ័យសេរីសុស្ដីដល់គូស្វាមីភរិយាថ្មីនេះសូមអ្នកនាងទាំងពីររសាគ្នាបានសុខរហូតរកស៊ីមានបានកើតកាវាគុំតិចតិជុំជំរុងចម្រើនអាយុយឺនយូរវែងឆ្ងាយចាប់តាំងពីពេលនេះរៀងរហូតតទៅអពរៈ2ដងផងអពរៈ3ដងផងអោយជ័យអោយសួរសកកសំភីសែនគួយដៃមកពេញលក្ខណៈកូនប្រុសស្រីរបស់លោកបាបានសុខចម្រើនមែនអមែនបានបានឲ្យជាបន្តមកស្គកសំឡោស្គងជេងដូនតាសែបសោយនៅអាហាសែបសោយកាណាលោកឲ្យលោកឲ្យអពរជ័យអង្គដូនតាបាភាសាក្អែតអសកលបបោសពគ្រប់ប្រការបរបោប្រពៃថ្លៃតឡាអ្នកករឹងជើងស្នែងអ្នកហើយណហោមទាំងប្រមាណបានចាំទទួលក្រៅលបងអ្នកករឹងជើងស្នែងអ្នកហើយណហោមអមទាំងប្រមាណអើយចាំទទួលក្រៅលបងអ្នកករឹងជើងស្នែងអ្នកហើយណហោមអមទាំងប្រមាណចាំទទួលក្រៅលបងសពថយសំបថយសំណែននមោតតសកិវតោអរហតោសម្មាសម្ពុទ្ធាសនមោតតសភគិវតោអរហតោសម្មាសម្ពុទ្ធាសនមោតតសភគិវតោអរហតោសម្មាសម្ពុទ្ធាសជាយន្តោពលទីយាមមលលេសាខ្យានានណោលុនេះវត្តនោអេវាងផ្វាំងវិជ័យអោយជាយាមមាងកលអបារាយជីតបលឡាំងកេសៃសេអតវិបាវការេអពិសេកេសាបពតធានណាអាក្យបតតោបមោតសុណខាតតាំងសុមាងកលាំងសពពិអតតអតតតាំងសកណោសមអតតោចសុយត្តាចៃចឹងមចារីសពតយាកេណាកាយកម្មាងវាចាកម្មាងបតយាកេណាងបតយាកេណាងបណ្ដោកម្មាងបណ្ណទីតេបតយាកេណាបតយាកេណានិកាទវានលបតតតេបតយាកេណេជាយន្តោពុទ្ធយាមោលេសាចាណាងនន្ទិវត្តនោឯវានត្រាំងវជាយោអោជាយាសោជាយមង្គលេអបរាយិតបលឡង្កៃសៃសេបតវិបោករេអំសេកេសាបពតធានាងអាក្យបតោបមោតសសនាកតាំងស
ំមាងកលាំងសពភិតាំងសអតេតាំងសកណោសមអតតោចសយ័តព្រះមចារៃសពតេកេណាងកាយកម្មាងវាចាកម្មាងបតេកេណាងបតេកេមនោកម្មាងបនិទេតេបតេកេណាបតេកេណានិកាត់វានលបន្តានទេបតេកេណេជាយន្តោបតិបលេសាចាមន្ណតិវត្តនោអេវាន់ខ្លាំងបច្ចយោអោយយាសោចយៈមង្កលាអបរាជិចបលាំងកៃសៃសៃបតវិបោរេអភិសេកេសាបពុទ្ធាណាងអកេបតតោបមោតតសនាកាតាំងសមង្កលាំងសពពាតាំងសអតិតាំងសកណោសពអតតោចសយាតាប្រមច្ចារៃសពតេកេណាងកាយកម្មាងវាចាកម្មាងបតេកេណាងបតេកេណាងមនោកម្មាងបនិទេតេបតេកេណាបតេកេណានិកាត្វានលបន្តន្តេបតេកេណេយានតោបតិយាមលេសាចាណាងណនទិវតនោអេវាងខ្វាំងវិជ្ជយោអោមសច្ចយាមង្គលេអបរាជិតបលង្កេសៃសេអតវិបាលករេអភិសេកេសាបពតិណាងអកេបតតបមោតតសនាកាតាំងសំណាងកលាំងសពពិតាំងសហតិតាំងសកណោសមហតតោយសយាតាំងប្រមចារៃសពតិកេណាងកាយកម្មាងវាចាកម្មាងបតិកេណាងបតិកេណាងមនោកម្មាងបណ្ឌិតេបតេកេណាបតេកេណាមិកាត្វានលបន្តោទេបតេកេណេចយានតោពុទ្ធិយាមោលេសាចាណាងណនទិវានណោអេវាងខ្វាំងវិជ្ជយោអោចិយាសោចិយាមង្គលេអបរាជិតបលង្កេសៃសេអតវិបាលករេអភិសេកេសាបពុទ្ធិណាងអកេបតតោបមោតសនាខាតាំងសំមាងកលាំងសពពិតាំងសអតេតាំងសកណោសមហតតោចសយាតាំងប្រមចារៃសពតេកេណាងកាយកម្មាងវាចាកម្មាងបតេកេណាងបតេកេណាងមនោកម្មាងបនិទេតេបតេកេណាបតេកេណានិកាត្វាណលបន្តតេបតេកេណេជាយានតោពុទ្ធិយាមលេសាចាណាងណនទេវតនោអេវាងខ្វាំងវិជ្ជយោអរិជ្ជាសុជិយមង្គលេអបរាជិតបលង្កេសៃសេបតវិបោករេអភិសេកេសាបពុទ្ធិអនង្អកេបតតោបមោតសនាខាតាំងសំមង្គលាំងសពភិតាំងសអតេតាំងសកណោសមហតតោចសយាថាប្រមចារៃសពតេកេណង្កាយកម្មកម្មាងវាចាកម្មាងបតេកេណាងបតេកេណាងមនោកម្មាងបនិទិតេបតេកេណាបតេកេណានិកាត្វានលបន្តានទេបតេកេណេសំភ្លេងនិព្វានin back
ันตะกาวิสวัตตะกาวปลวัตตะกาววันนวัตตะกาวสกวัตตะกาวอันดุสัพพะเตตุกะรากะปะยะเวรียสาวกาสัตตุจุปัตตะวิยะอเนกอันตรายาปิวินาสันตุจะเตจะสายจะยะสาติตนางเลียบสาวเตเพียจันสกแกงปะแลงเสรัยอาจุจวันเอาจะโปกแกงวอติจะยะสวาตวาสาจะอายุจะชีวสัตติภาวันโตเตปะเวตุสัพปะแมงกะแลงระคันตุสัพปะเตวะดาสัพปะปวติอานุเพียเวนัสเตียสาวไตปะวันโตเตปะเวตุสัพปะแมงกะแลงระหันตุสัพพะเทวตาสัพพะธัมมิยานุเพียเวนัสเตียสาวไตปวันตุเตปวะตุสัพพะแมงกะแลงระคันตุสัพพะเทวตาสัพพะสังฆียานุเพียเวนัสเตียสาวไตปวันตุเตเนกัตยะกะภูตานังปะปังกะนะวิหารณะปะรัตตาสานุเพียเวนะอันตวะเตสังโอปะเทวเจียงสวาสกมานองสาวกัจแมงกลขนองปิธีพระพรหมประเตียนโปใจดะโกนปีบานสรัยสุสใดแม่นองแม่นบำแม่นุมอดประกาศดุจธาบานไอจิวโตលោកបានមកកូនស្រីហើយលោកបានមកកូនប្រុសបានអញ្ជើញដាក់ដៃឲ្យគៀកគ្នាមកប៉ាម៉ាក់ហើយមានរបស់អីពពាក់សម្រាប់កូនជើញពាក់ទៅម៉ាក់ម៉ាក់ពាក់ឲ្យកូនវងម៉ាក់ម៉ាក់អើយពាក់ឲ្យកូនវងឲ្យម៉ាក
ភរិយាគេណាក្រៃណាអាមៃភរិយាសិទ្ធិទីហើយបងយើណាអូនាក្រៃណាប្រសិទ្ធិទីហើយបងើបមុខឡើងញញឹមមេស្រស់សម្រស់ស្រស់
ញញឹមសែនស្រស់អបប្រមេផ្ដល់ក្តីសង្ឃឹមដល់នាងអ្នកអាយុទាំងទ្វីយឺណាអូនាក្លាយាដល់នាងអ្នកអាយុទាំងទ្វីយើងខ្ញុំមកអូនាងជ្រៀងសែនអបអម្លេះទេយើងខ្ញុំជាអនាងជ្រៀងសែនអបអម្លេះទេអបអនាងអ្នកទាំងទ្វីក្នុងថ្ងៃវិសេសសុខស្ដីយើណាអនាក្រៃណាក្នុងថ្ងៃវិសេសសុខស្ដីលៅសូមអញ្ជើញចូលមកចងដៃកាលពេលកាត់សក់ខ្ញុំច្រៀងទឿនថាឲ្យលឿនឲ្យលឿនប្រញាប់នឹងចងដៃអេឥឡូវដល់ពេលនេះហើយថ្លៃអញ្ជើញចងដៃទាំងអស់គ្នាយេណាអូណាថ្លៃណាព្រោះយើងយកពលាបានមុនមកហើយមកនេះមកទ្របចូលមកនេះមកចំណូលអញ្ជើញញាតិមកទាំងអស់ខ្ញុំបាទខ្ញុំអរអ្នកនៃច្រៀងឆ្លៀតសោសំនៀងខែមអោគៀនកោះយើងខ្ញុំដែលជាអរអ្នកនៃច្រៀងបង្ហាសូសៀងច្រៀងខែមគៀនកោះគេដើម្បីឲ្យបងប្អូនទាំងអស់សប្បាយរីករាយឈ្មោះថាប្រពន្ធល្អយឺណាអូនាថ្លៃណារីករាយជាប្រពន្ធល្អប៉ុន្តែសូមមេត្តាកុំទាន់ឈរក្រោយកូនកន្លោះកមុំយឺណាអូណាថ្លៃណាកាមេរ៉ាថតចំបានតែមកកណាត់ខ្លួនទេអត់បានមុខចាំចូលប្លង់ឲ្យផុតហ្វ្រេមចាំចូលថតបន្ថែមបានទៀតក៏បានតែញាតិប្រុសស្រីខ្ញុំលែងច្រៀងទឿនអត់ទៀតហើយណែសន្តានញាតិទេអញ្ជើញចងមកសប្បាយដៃយ
ញុំលែងជ្រៀងទឿនអត់ទៀតហើយអោបងប្អូនអើយអញ្ជើញចងមកសប្បាយដែរអើយម៉ោងនេះម៉ោងទ្រពម៉ោងបច្ច័យចងដល់តែម៉ោង3ក៏លែងហួសពលាដែរយឺណាអូនណាថ្លៃណាចងដល់ម៉ោង3ក៏មិនហួសពលាដែរក្មួយទាំងពីរញឹមដាក់ខាងកាមេរ៉ាណាអូក្មួយយ៉ាញញឹមស្រស់មានសប្បាយញញឹមហើយលោកមុខម្ដាចងដៃញញឹមស្រួលរស់ស៊ីធួយគឺណាអូណាថ្លៃណាលោកមីងលោកពូឲ្យពោក្មួយហើយណាញៀមមិត្តបងអូនតាដូនត្រៀមអាំងប៉ាវឲ្យមកស្ទែនបាយក្បែរហ្នឹងរួចមកគូចូលមកគូបងរត់អើយបោះខ្សែកចងទឹករួចមកគូចូលមកគូបងរត់អើយបងរត់ដោះខ្សែកចងដៃគូនអើយរលូនក្នុងមួយជីវិតទេណាអូនណាថ្លៃណាសូមសុខសប្បាយសាយដល់ញាតិមិត្តទេនៅច្រើនណាស់អញ្ជើញចងដៃមកសប្បាយលោកអាចារ្យលោកធ្វើការបានល្អណាស់អីលោកម៉ោងយើងច្រើនដែរបងផងអញ្ជើញចងដៃក្មួយអញ្ជើញចងដៃកូនម៉ោងយើងរលូនចងដៃមកសប្បាយអីយឺណាអូនណាថ្លៃណាសូមអញ្ជើញញាតចូលមកចងដៃមកសប្បាយចង់ជើងទេបងប្អូនម៉ារីណាត់នឹងក្មួយមករាប្រាប់ពូសុគាថាអត់ចង់ជើងទេបើទោះជាសំពឹកស្ទីកក៏សុខចិត្តទ្រាំដែរអត់ទៅញាវហូហែឡើងមកចង់ដៃបើសិនចង់ជើងស្ដាប់ពូណាក្មួយប្រុសក្មួយស្រីអាសាកលេងមើលចំណងដៃពីបៃដុំក្បែរខ្លួនយឺណាអូនណាថ្លៃណានឹងហើយបល័យបាត់ចុកជើងណាក្មួយបង
ំខែមួយម៉ោងកាលាទៀតចងដៃអ្នកច្រៀងអត់មានអុកជិលទេខ្ញុំជាប់ខ្សែទៅខាងកូនប្រុសខាងកូនស្រីឲ្យតែក្មួយខ្ញុំសបោលុយសបោបច្ច័យចងដល់ម៉ោង3ក៏ពូនៅច្រៀងឲ្យតល់តែចប់ពេលអីយឺណាអូណាក្មួយអើយទោះដល់ម៉ោង3ក៏ពូនៅច្រៀងតល់តែចប់សបាយអបអរជាមួយនឹងក្មួយបងប្អូនដែលចងដៃរួចហើយសូមអញ្ជើញចូលពិសាបាយថ្ងៃបងប្អូនចងដៃរួចហើយសូមអញ្ជើញចូលពិសាបាយថ្ងៃញាតិមិត្តដែលមិនទាន់បានចងដៃកុំទាន់អាលបាយថ្ងៃមកចងដៃមកផ្លែនសិនយឺណាអូណាថ្លៃល្ងាចនឹងកុំភ្លេចមកចងដៃមកសាទៀតខ្ញុំមើលកាន់អស់ដែរទេចំណងដៃលោកឲ្យពោញាតិមិត្តសាតដូចពុកឯម៉ែញាតិមិត្តមកខាងក្រោយតាមខ្ញុំចុះបាច់ចងថែមទៀតទេបោះបោះច្រងច្រើនហើយណាខ្ញុំគិតថាបាច់ចងថែមបោះទៀតទេចងតែបច្ច័យឥឡោះទឹកដាក់ដៃហើយកាន់ថតមកបោះយឺណាអូណាថ្លៃណាសម្រាប់មូលមតិគ្នាធ្វើអញ្ចឹងចុះកែធ្វើអញ្ចឹងលឿនណាលឿនជំរាបប្រសាសម្ដងទៀតចុះយើងផាកចងបោះចលក់តែទឹកឲ្យបោះជំរាបប្រសាសម្ដងទៀតទៅចុះយើងគិតថាផ្អាកចងបោះដាក់តែបច្ច័យបានហា
អំបោះម៉ែញាតិមិត្តណាចងច្រើនហើយគង់តែប្រសងកាត់ចោលណែលទេសំខាន់សំខាន់ជាងគេពុកម៉ែគឺដើមទ្រព្យមកសាទៀតចុះបាច់ចងបោះនេះកូនប្រុសស្រីអង្គុយយូហាយើណាអត់ថ្លៃណាញាតមិត្តលោកមេបាមិនទាន់ចងដៃនៅច្រើនគ្នាសូមបងប្អូនកូនក្មួយអញ្ជើញមកជួយឧបត្ថម្ភឲ្យទ្រព្យឲ្យសម្បត្តិអញ្ជើញបងប្អូនកូនក្មួយមកជួយឲ្យពឲ្យទ្រព្យឲ្យសម្បត្តិសូមសុខាសុវត្ថិហើយការទ្រព្យសម្បត្តិមករាមារីរាទេអីយើណាអត់ថ្លៃណាសូមកាត់សម្បត្តិមករាមារីរាអើយអើយអើយHi, Bianca.
ាត់ច្រឡំគូគ្នាអញ្ជើញមីងមាមកមកខាងនេះមកខាងខាងនោះសូមពោសូមជ័យសូមសុខសេរីកើតលៀបកើតយុគគេបងប្អូនមកម៉ាត់ទៅចោះកូនស្រីកូនប្រុសហើយឲ្យមិត្តជាសំគ្នាបងប្អូនដែលមានកូនកាកុំភ្លេចភ្លេងសុខគីរោងមករោងអត់បាច់វេទនាជួលភ្លេងសុខាសបាយរហូតតែចឹងរៀងស្អងស្អានតិចតែម៉ែអើយធ្វើម៉េចបរោងរាល់ថ្ងៃសូមកុំខឹងគេស្អាតតែចឹងបានជាគេប្រឹងជួលឲ្យរាល់ថ្ងៃខែប្រាំងដូចអុកញ៉ាដល់ខែប្រសាចាយលុយផ្ទះរាល់ថ្ងៃតែដល់ចូលភាសាអត់មានរោងការទេនៅសល់ប្រហែល7-8គូទៀតញាតិឯងចូលមកថែមទៀតក៏បានដែររៀបចំចងដៃហោហែចូលថែមទៀតក៏បានដែរម៉ោងយើងនៅច្រើនលេខខ្ញុំប្រកាសអត់ខ្ជិល017ជួយរបិចកត់5កំណត់ជួយរកបិចកត់លេខខ្ញុំកតុយ25ឃើញថានៅសល់4គូទៀតញាតិអើយញាតិស្រោតមកខ្ញុំនៅចាំបាញ់មិញស្រាំមើលទៅចងបែបគ្រប់គ្នាអស់ហើយទៅហើយសូមក្មួយទាំងពីរបានសុខឯនេះតំណរទៅមុខសូមក្មួយបានស្បាយប
បាត់ថោងហើយក្មួយអើយទៅធ្វើសម្បត្តិអាពីពីពីលេងបាត់ថ្លៃអើយអារម្មណ៍ស្លឹកនឹកគុណដល់គ្រូបាចាក្រៀងភ្លេងការសូមឲ្យកូនប្រុសស្រីបានសុខមង្គលបានកូនស្អាតហើយឆ្លាតកូនអើយសំនាងក្មួយកើតមានដល់សម្បត្តិទ្រព្យសល់កុំមានភ័យខ្វល់ព្រួយឡើយណាអញ្ជើញមកបន្តទៀតហើយកុំអាលចុកជើងម៉ារីរ៉ាត់មករាយោដំលោកជំទាវលោកអកញាលោកឲ្យជ័យយានាងអ្នកទាំងទ្វេតាមមើលពូមើលទៅបើអើយបែបនៅសល់តែមកគូនឹងទៀតទេបាក់គ្រប់គ្នាហើយពុកម៉ែឥឡូវនៅថែមកគូបន្តមកគូក្រោយមកទៀតហើយមកគូអន្តរជាតិសន្តិសុខភាពល្អចេះក្រសុខភាពល្អមានសុខសួស្តីមកគូនឹងគូអន្តរជាតិជួបចុងក្រោយហើយក្មួយប្រុសក្មួយស្រីគូបាត់គូតណៃចងដៃឃើញថាសុខភាពល្អណាស់